ខ្ញុំត្រូវតែបង្កើតការរស់នៅដោយខ្លួនឯងនិងឱកាសដោយខ្លួនឯងខ្ញុំមិនអង្គុយរង់ចាំឱកាសមកដល់នោះទេខ្ញុំត្រូវតែក្រោកឡើងដើម្បីបង្កើតវានេះគឺជាសម្ដីរបស់ Madam CJ Walker ដែលជារាជនីថែរក្សាសក់របស់សហរដ្ឋអាមេរិកគាត់គឺជាស្ត្រីម្នាក់ដែលបានកើតនៅក្នុងគ្រួសារទាសករនិងបានធំធាត់ជាស្ត្រីដ៏លំបាកវេទនាហើយនឹងបានអភិវឌ្ឍខ្លួនឲ្យក្លាយជាស្ត្រីស្បែកខ្មៅទី1ដែលបានក្លាយខ្លួនជាមហាសេដ្ឋីនៅអាមេរិកថ្ងៃទី29ខែធ្នូឆ្នាំ2018គឺជាវេទិកាទី19និយាយអំពីភាពជាអ្នកមានកម្ពុជារបស់លោកស្រី Madam CJ Walker ជារាជនីខាងផលិតផលថែរក្សាសក់វេទិកានេះគឺជាកិច្ចសហប្រតិបត្តិការរវាងរដ្ឋាភិបាលនិងវិទ្យាស្ថានសិក្សាដើម្បីជោគជ័យក្នុងបេសកកម្មពង្រីកទេពបណ្ឌិតឲ្យកាន់តែល្អអស្ចារ្យសម្រាប់ប្រជាពលរដ្ឋកម្ពុជាក្រោមស្មារតីថាមនុស្សអស្ចារ្យគឺមានកិត្តិបណ្ឌិតអស្ចារ្យកិត្តិបណ្ឌិតដឹកនាំដ៏អស្ចារ្យ5របស់លោកស្រី Madam CJ Walker មានដូចជាទី1គ្មានអ្វីដែលយឺតពេលក្នុងការចាប់ផ្ដើមទេ Walker គឺជាសហគ្រិនដ៏មានមហិច្ឆតាម្នាក់នៅពេលចាប់ផ្ដើមនឹងរីកចម្រើននៃជីវកម្មគាត់បានមើលឃើញថាវាមិនអាចយល់ព្រមតាមការទាមទារប្តីរបស់គាត់នោះទេ18ឆ្នាំមុននឹងចាប់ផ្ដើមអាជីវកម្មគាត់បានដើរស៊ីឈ្នួលបោកការឲ្យគេដើម្បីរស់ពេលនោះគោលបំណងតែមួយគត់របស់គាត់គឺសន្សំប្រាក់ឲ្យបានគ្រប់គ្រាន់ដើម្បីឲ្យកូនទៅរៀនគាត់មិនខ្វល់ថាគាត់មានប្រាក់តិចនិងអាចប្រឈមនឹងហានិភ័យគ្រប់បែបយ៉ាងនៅពេលដែលគាត់ចាប់ផ្ដើមអាជីវកម្មនោះទេទី2ជោគជ័យគឺជាការបង្កើតមិនមែនមានមកពីកំណើតទេសប្តាហ៍នេះរឿងនិទាននៃជីវិតរបស់គាត់បានក្លាយជាផុសតាងជាក់ស្ដែងដែលថាភាពជោគជ័យគឺមិនមែនជាអ្វីមួយដែលមានមកពីកំណើតទេមនុស្សអាចកើតមកក្នុងស្ថានភាពផ្សេងៗគ្នាដោយមានទាំងគុណសម្បត្តិនិងទាំងគុណវិបត្តិតែ Walker បានបង្ហាញថាភាពជោគជ័យមិនមែនជាអ្វីដែលមានពីកំណើតនោះទេតែវាជាអ្វីដែលអ្នកបានធ្វើជាមួយនឹងអ្វីៗដែលអ្នកបានផ្ដល់ទី3កុំរស់ជាមួយនឹងវិបត្តិរស់ពីលើវិបត្តិខ្ញុំបានចាប់ផ្ដើមដោយការផ្ដល់ឱកាសឲ្យខ្លួនឯងចាប់ផ្ដើម Walker និយាយថានៅពេលខ្ញុំអាយុ37ឆ្នាំខ្ញុំបានជួបបញ្ហាជ្រុះសក់បន្តិចម្ដងបន្តិចម្ដងជារៀងរាល់ថ្ងៃខ្ញុំមិនដឹងមូលហេតុវាច្បាស់ឡើយតែអ្វីដែលសង្ស័យគឺមកពីខ្ញុំញ៉ាំមិនគ្រប់គ្រាន់និងមានភាពតានតឹងក្នុងអារម្មណ៍ខ្ញុំបានសម្រេចចិត្តធ្វើការផ្លាស់ប្ដូរបញ្ហាឲ្យទៅជាឱកាសវិញគាត់បន្តថាខ្ញុំត្រូវតែជួយខ្លួនឯងព្រោះគ្មាននរណាម្នាក់អាចជួយខ្ញុំបានទេទី4បង្កើតទីផ្សារនិងធនធានមនុស្សតើនរណាគឺជាទីផ្សារតើត្រូវធ្វើអ្វីខ្លះដើម្បីសម្រេចបាននៅទីផ្សារទាំងនោះ Walker បានដឹងថាគណៈដែលយុទ្ធសាស្ត្រទីផ្សារភាគច្រើនបានផ្ដោតលើការផ្សាយពាណិជ្ជកម្មតែស្ត្រីស្បែកខ្មៅភាគច្រើនគឺមិនចេះអានអក្សរទេគាត់និយាយថាដើម្បីងាយស្រួលដល់ការចែកចាយផលិតផលខ្ញុំបានបង្កើតមហាវិទ្យាល័យកែសម្ផស្សក្នុងឆ្នាំ1916គាត់បានជួយមនុស្សជាង 20,000 នាក់ឲ្យក្លាយជាភ្នាក់ងារលក់របស់គាត់ហើយនៅក្នុងចំណោមពួកគេគឺភាគច្រើនជាស្ត្រីស្បែកខ្មៅទី5ប្រកាន់ខ្ជាប់នៅបាវចនារបស់ខ្លួនគ្មានផ្លូវជោគជ័យដែលគ្មានឧបសគ្គឡើយហើយប្រសិនបើមានក៏ខ្ញុំមិនបានរកឃើញវាដែរគាត់បន្តថាអ្វីដែលធ្វើឲ្យខ្ញុំជោគជ័យនៅក្នុងជីវិតគឺដោយសារខ្ញុំមានចន្ទៈនិងខិតខំប្រឹងប្រែងធ្វើការដោយមិនខ្លាចនឿយហត់
ខ្ញុំមិនអាចជោគជ័យមកដល់ថ្ងៃនេះបានទេបើគ្មានថ្នាំការតស៊ូជំនះនឹងឧបសគ្គគ្រប់បែបយ៉ាងត្រីអាមេរិកស្បែកខ្មៅភាគច្រើនគឺមានការអប់រំបានតិចតួចនិងគ្មានការងារឬមិនអាចធ្វើការងារបានរឿងពិតមួយដែល Walker បានទទួលរងការឈឺចាប់គឺការរើសអើងជាតិសាសន៍សរុបសេចក្តីមកគ្មានអ្វីយឺតពេលក្នុងការចាប់ដើមទេជោគជ័យគឺជាការបង្កើតមិនមែនមានមកពីកំណើតទេកុំរស់នៅជាមួយនឹងវិបត្តិរស់ពីលើវិបត្តិបង្កើតទីផ្សារនិងធនធានមនុស្សនិងប្រកាន់ខ្ជាប់នូវបាវចនារបស់ខ្លួនដើម្បីទទួលបានកតិបណ្ឌិតកាន់តែល្អអស្ចារ្យសូមអានលំអិតក្នុងសៀវភៅភាពជាអ្នកមានកម្ពូលសៀវភៅសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារ